ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាចា៎ថ្ងៃនេះមកសាលារៀនហើយចង់ឆ្លៀតថតវីដេអូខ្លីមួយពាក់ព័ន្ធទៅនឹងបញ្ហាជាតិស្ករបងប្អូនឆ្ងល់ថាចំស្ករហូបប៉ុណ្ណាតើវាគ្រប់គ្រាន់ហើយតើស្ករមាននៅក្នុងអីគេខ្លះហើយស្ករមាននៅបំលែងអ្វីទៅបានវាធ្វើឲ្យយើងខ្លាយទៅជាទៅនូវបែបចា៎អញ្ចឹងចង់ប្រាប់ថាស្ករវាមាននៅគ្រប់ កន្លែងនៃអាហាររបស់យើងមានន័យថាវាមានអធម្មជាតិនៃអាកាយឆ្នៃដែលយើងមិនអាចនិយាយរំអិតទៅពេកទេគ្រាន់តែចង់ជំរាបថានៅក្នុងបាយរបស់យើងហ្នឹងក៏មានជាតិស្ករដែរអញ្ចឹងក្នុងមួយថ្ងៃយើងធ្វើបាយប្រមាណចានវាមានស្ករប៉ុណ្ណាគឺវាបានចូលទៅក្នុងខ្លួនយើងហើយម្ហូបយើងក៏មានជាតិស្ករដែរទៅតាមរយៈបន្លែផ្លែឈើនិងស្ករដែលយើងបានដាក់បន្ថែមដើម្បីបង្កើនរសជាតិចា៎ ចុះស្ករផ្សេងទៀតដូចជាទឹកកំប៉ុងចា៎មួយកំប៉ុងហ្នឹងវាយើងមើលជាទូទៅទៅមានប្រហែលជា30ក្រាមនៃស្ករក្នុងមួយកំប៉ុងហ្នឹងណាចា៎អញ្ចឹងក្នុងមួយថ្ងៃយើងហូបបានមួយកំប៉ុងហ្នឹងជាបរិភោគជាស្ត្រីវិញនៅក្រោម30ក្រាមក្នុងមួយថ្ងៃហើយជាកុមារគឺនៅប្រហែល25នឹង11ក្រាមនៅក្នុងមួយថ្ងៃទៀតចឹងទៅចា៎អញ្ចឹងយើងចង់ប្រាប់ថា នៅពេលដែលយើងដឹងពីកម្រិតស្ករខ្លួនឯងប៉ុន្តែយើងភ្លេចគិតថានៅពេលដែលយើងហូបបាយដែលជាកាបូไฮเดรตហ្នឹងក៏វាបានបំលែងទៅជាក្លូកូនដែរអញ្ចឹងនៅពេលដែលស្ករវាចាប់ផ្ដើមលើសនៅក្នុងខ្លួនគឺវាអូតូម៉ាទិកបង់ត្រីអាត្រូវតែបញ្ចេញនៅអង្គសារីអរម៉ូនអង្គសារីដើម្បីមកចាប់ឬក៏ដើម្បីមកព្រីភែរៀបចំអាស្ករដែលយើងហូបទៅលើសនេះ យកទៅដើម្បីឲ្យគេខ្លះបំលែងទៅជាអេនជីដែលយើងថាហូបទៅមានកម្លាំងព្រោះហ្មងអញ្ចឹងគឺដោយសារតែស្ករបស់យើងនឹងវាបានបំលែងទៅជាអេនជីហើយមកចំណាយដែលសល់គឺត្រូវយកទៅស្តុកទុកអញ្ចឹងកាលណាតែអង្គសាលីនចេញញឹកញាប់មានតែចេញរាល់ថ្ងៃរាល់ថ្ងៃរាល់ថ្ងៃដើម្បីបញ្ចប់អាស្ករដែលលើសហ្នឹងគឺវានឹងធ្វើឲ្យមានការកកស្ទះឬក៏ធ្វើឲ្យតសៃឈាមរបស់យើងនឹងចាប់ផ្ដើមរឹងឬក៏មានបញ្ហា ការខ្សោយនៅអង្សាលីនឬណាមួយចាអរម៉ូនអង្សាលីននឹងហើយការធ្វើឲ្យរឹងនៅសរសៃអាទែនឹងគឺក៏មានបញ្ហាបេះដូងជាដើមតម្រង់នោមថ្លើមហើយក៏វាអាចនឹងបង្កទៅជាជំងឺទឹកនោមផ្អែមនៅពេលដែលអង្សាលីនយើងចាប់ដើមខ្សោយដែលយើងវាធ្វើការរាល់ថ្ងៃខ្លាំងពេកចានឹងគឺជាមូលហេតុមួយដែលបងប្អូនគួរតែយល់ខ្ញុំមិននិយាយស៊ីជម្រៅទេប៉ុន្តែប៉ុណ្ណឹងខ្ញុំគិតថាបងប្អូនអាចយល់បានហើយអាចចាប់យកមកគិតពិចារណាបានចាអរគុណច្រ